Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពចាចឹងកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានចាគឺរដ្ឋមន្ត្រីបរិស្ថានអាស៊ាននៅដើមខែតុលានេះដើម្បីឈានទៅរកកិច្ចបង្កើនកិច្ចសហប្រតិបត្តិការចូលរួមគ្រប់ស្កាត់ការងារប្រែប្រួលអាកាសធាតុនិរន្តរភាពបរិស្ថានទីក្រុងការងារអភិរក្សធនធានធម្មជាតិជាដើមនេះឲ្យកាន់តែប្រសើរឡើងថែមទៀតថ្លែងប្រាប់ឲ្យដឹងកាលពីថ្ងៃទី30ខែកញ្ញាម្សិលមិញអៃដាមណេតភត្រារដ្ឋមន្ត្រីចារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានបញ្ជាក់ថាកិច្ចប្រជុំលើកទី15របស់ថ្នាក់រដ្ឋមន្ត្រីបរិស្ថានអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធឆ្នាំ2019ដែលកម្ពុជាទទួលរៀបចំធ្វើនៅខេត្តសៀមរាបចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែតុលានឹងមានសមាជិកចូលរួមពីរដ្ឋមន្ត្រីបរិស្ថានអាស៊ានឧត្តមមន្ត្រីនិងគណៈប្រតិភូទាំង10ប្រទេសអគ្គលេខាធិការអាស៊ានរដ្ឋមន្ត្រីបរិស្ថានមកពីប្រទេសចិនជប៉ុនកូរ៉េរុស្ស៊ីអាមេរិកឥណ្ឌាអូស្ត្រាលីនិងណូវែលសេឡង់និងប្រតិភូកម្ពុជាដោយផ្ដោតលើកិច្ចសហប្រតិបត្តិការលើវិស័យបរិស្ថានក្នុងតំបន់កិច្ចប្រជុំនេះគេតែងតែធ្វើរៀងរាល់2ឆ្នាំម្ដងនឹងក្នុងគោលបំណងជជែកពិភាក្សាអំពីបញ្ហានឹងនៅក្នុងតំបន់រួមមានបញ្ហាប្រែប្រួលអាកាសធាតុនិរន្តរភាពបរិស្ថានទីក្រុងការងារអភិរក្សធនធានធម្មជាតិនិងជីវៈចម្រុះការងារអប់រំបរិស្ថានការងារគ្រប់គ្រងធនធានទឹកការងារបរិស្ថានតំបន់ឆ្នេរនិងសមុទ្រការងារសារធាតុគីមីនិងសំណល់និងការងារបំពុលផ្សែងអាប់ឆ្លងដែននឹងបញ្ហាពាក់ព័ន្ធនឹងគ្រប់គ្រងបរិស្ថានផ្សេងៗទៀតគូរំលឹកថាការកិច្ចប្រជុំលើកទី14ថ្នាក់រដ្ឋមន្ត្រីបរិស្ថានអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធនៅប្រទេសប្រ៊ុយណេកាលពីខែកញ្ញាឆ្នាំ2017របស់រដ្ឋមន្ត្រីបរិស្ថានអាស៊ាននិងបណ្ដាប្រទេសជាដៃគូសន្តិភាពក្នុងក្របខ័ណ្ឌអាស៊ានបូក3ដែលរួមមានចិនជប៉ុននិងកូរ៉េបានជជែកពិភាក្សាលើប្រធានបទសំខាន់ៗពាក់ព័ន្ធនឹងវិស័យបរិស្ថានរួមមានដូចជាវឌ្ឍនភាពស្ដីពីការបំពុលផ្សែងអាប់ឆ្លងដែននិរន្តរភាពបរិស្ថានទីក្រុងការអភិរក្សជីវៈចម្រុះការប្រែប្រួលអាកាសធាតុបរិស្ថានតំបន់ឆ្នេរសមុទ្រការងារអប់រំនិងបរិស្ថានការគ្រប់គ្រងធនធានទឹកក្នុងការគ្រប់គ្រងសារធាតុគីមីនិងតំបន់គ្រោះថ្នាក់ការដាក់បញ្ចូលបន្ថែមនៅឧស្សាហជាតិនិងឧស្សាហបេតិកភណ្ឌរបស់ប្រទេសសមាជិកអាស៊ានជាដើមហើយក្នុងនោះផងដែរគឺយើងចូលរួមអបអរសាទរគឺតកតងទៅនឹងរដ្ឋមន្ត្រីបរិស្ថានអាស៊ានបានចូលរួមពិធីផ្តល់ពានរង្វាន់និរន្តរភាពបរិស្ថានទីក្រុងអាស៊ាននិងវិញ្ញាបនបត្រទទួលស្គាល់ទឹកស្អាតដីស្អាតនិងខ្យល់ស្អាតដែលឆ្លងកាត់ការវិតម្លៃជ្រើសរើសដោយគណៈកម្មាធិការមានសមាជិកពីប្រទេសជាសមាជិកទាំងអស់ក្នុងនោះខេត្តកែបយើងនឹងគឺរបស់ប្រទេសកម្ពុជាគឺត្រូវជ្រើសរើសជាជ័យលាភីសម្រាប់ពានរង្វាន់និរន្តរភាពទីក្រុងអាស៊ានខណៈខេត្តពោធិ៍សាត់ត្រូវផ្ដល់វិញ្ញាបនបត្រទទួលស្គាល់ទឹកស្អាតចា៎ពីការអបអរសាទរសម្រាប់ប្រទេសកម្ពុជាយើងសម្រាប់ការផ្ដល់ជូនចានៅពានរង្វាន់និរន្តរភាពគឺមាន2ខេត្តលោកកតង់គឺតទៅទៅនឹងខេត្តកែបនិងខេត្តពោធិ៍សាត់ចា៎បាទបាទបើនិយាយពីថាទិដ្ឋភាពធម្មជាតិអំណោយផលនៅក្នុងប្រទេសកម្ពុជាគឺមានច្រើនកន្លែងណាស់ចា៎ហើយ SOTV ដឹងហើយថានៅពេលដែលយើងដើរកំសាន្តទៅតាមទីរូបវិទ្យាឋានផ្សេងៗនៅតាមបណ្ដាខេត្តយើងឃើញថាភាគច្រើនភូមិសាស្ត្រអំណោយផលមែនទែនសម្រាប់កម្ពុជាដែលមានសក្តានុពលទេសចរច្រើនមានដីព្រៃភ្នំជ្រោះច្រឡងដងអូបាទច្រើនស្អាតតាក់ទាញមែនទែនគ្រាន់តែថាយើងនៅមិនទាន់មានការកែច្នៃឲ្យទំនើបបន្តិចបាទដោយសារយើងខ្វះធនធានឬមួយក៏កំពុងតែស្ថិតនៅក្នុងផែនការនៃការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលដែលត្រូវលើកកម្ពស់និងកែច្នៃតំបន់សក្តានុពលឲ្យទៅជាតាក់ទាញទេសចរបាទអានេះហើយគឺជាគេហៅថាឧស្សាហកម្មគៀបផ្សែងដែលអាចអូសទាញនៅថវិកាជួយជាតិបានយ៉ាងច្រើនតាមរយៈការកែប្រែនៅតំបន់ធម្មជាតិទាំងឡាយឲ្យទៅជាតំបន់អេកូទេសចរឬក៏តំបន់ទេសចរសហគមន៍បាទមួយទៀតគឺតកតងទៅនឹងកម្ពុជាដែលធ្វើជាម្ចាស់ផ្ទះសម្រាប់កិច្ចប្រជុំបរិស្ថាននៃប្រទេសអាស៊ាន
គឺជាការអបអរសាទរដល់កម្ពុជាជាមុខជាមាត់របស់កម្ពុជាក្នុងការរៀបចំធ្វើជាម្ចាស់ផ្ទះនេះដែលនឹងពិភាក្សាស៊ីជម្រៅទៅលើទំនាក់ទំនងរបស់សមាជិកនៃប្រទេសអាស៊ានទាំងអស់ទៅលើអ្វីដែលផ្ដោតសំខាន់គឺធនធានធម្មជាតិកាកសំណល់បាទវាមានរឹងរាវទន់ហើយនឹងផ្សែងពុលក៏ផ្សែងអាប់ឆ្លុះដែនផងដែរបាទ អ្វីដែលជាប្រធានបទសំខាន់មួយទៀតគឺការប្រែប្រួលអាកាសធាតុដែលរដ្ឋជាសមាជិកអាស៊ានត្រូវតែរួមគំនិតរួមយោបល់ព្រមទាំងរួមសកម្មភាពធ្វើយ៉ាងណាដើម្បីកាត់បន្ថយឲ្យបាននៅការប្រែប្រួលអាកាសធាតុនេះបាទកាត់បន្ថយជាពិសេសគឺការឡើងកម្ដៅផែនដីផងបាទអញ្ចឹងយើងសង្ឃឹមថាការរួមគ្នាគឺទាំងគំនិតទាំងសកម្មភាពរបស់សមាជិក ប្រទេសជាសមាជិកអាស៊ាននេះនឹងអាចបំរើដល់ផលប្រយោជន៍យ៉ាងច្រើនមិនត្រឹមតែនៅក្នុងក្របខ័ណ្ឌអាស៊ានតែប៉ុណ្ណោះទេគឺអាចផ្ដល់នៅប្រយោជន៍ជាច្រើនដល់ពិភពលោកទាំងមូលយើងត្រូវការផែនដីឬក៏សកលលោកឬក៏ប្រកាសថាភពផែនដីមួយដែលស្អាតដែលល្អបាទអញ្ចឹងទេសង្ឃឹមថាយើងបានល្អប្រសើរហើយលទ្ធផលនៃកិច្ចប្រជុំកំពូលនេះគឺយើងនឹង បាននៅពេលបន្ទាប់ទៅពេលដែលចប់ហើយយើងនឹងសង្ឃឹមថានឹងមានកិច្ចព្រមព្រៀងបាទរវាងប្រទេសជាសមាជិកអាស៊ានទាំងអស់ក្នុងការអនុវត្តទាំងអស់គ្នាបាទចា៎